សូមថ្វាយបង្គំព្រះគុណជាធំដឹកនាំបរិស័ទសាងសង្សនាស្ថាបនាវត្តអារាមខេត្តកេដូនតាវប្បធម៌ខេមរាដ៏ឧត្តមវត្តព្រះពុទ្ធរាំងសីជាសង្ឃីភាពពូជនីយដ្ឋាននៃយើងខ្ញុំដោយការដឹកនាំព្រះតីខិតខំជាស្ថានឧត្តមមង្គលវប្បធម៌បរិស័ទប្រុសស្រី មានក្តីមោទនៈដោយចិត្តអំណរនៅស្នាដៃវត្តព្រះពុទ្ធរាំងសីជាមុខមាត់ថ្មីដល់ជនប្រុងស្រីក្នុងរដ្ឋថាយើងពុទ្ធបរិស័ទនាំគ្នាប្រតិបត្តិរួបរួមសាមគ្គីចិត្តជ្រះថ្លាតាមមេត្គាធម៌ក្នុងក្លោក្នុងលោកាដោយបញ្ញាញាណសទ្ធាមុតមមរីពួកយើងខ្ញុំបានស្ម័គ្រស្មាគមលើកហាត់ប្រណមវន្ទីពុទ្ធពុទ្ធរកេតោភិក្ខុស្រួយព្រះតីករណាដឹកនាំយើងខ្ញុំសូមប្រគេនពរព្រះសុខភាពល្អព្រះជន្មយឺនយូរថ្កើងថ្កុំគង់នៅជាមលុបដល់ពួកយើងខ្ញុំបានសុខសុខខំតទៅអើយបានសុខសុខខំតទៅអើយសូមអនុមោទនា ជាព្រះមហាធិរៈមួយលើព្រះម្ចាស់ព្រះគ្រូចៅអធិការគុសលស្ដាំឆ្វេងនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលមានប្រវត្តិមាននៅក្នុងទីនេះជាទីគោរពនិងជាទីចម្រើនចិត្តនៃខ្ញុំបកករណាពិសេសសូមសម្ដែងឡើងនូវការរំភើបសប្បាយរីករាយ ក្រោយពីបានជួបញាតិញោមនៅវត្តពុទ្ធរង្សីដែលមានឧបនិស្ស័យសន្សំទុកញោមបុព្វេកតបញ្ញតាភាវៈជាអ្នកសន្សំសេចក្តីល្អទុកជាមួយគ្នាក្លាយទៅជាធាតុដូចគ្នាពាក្យថាធាតុដូចគ្នាអ្វីក៏វាដូចគ្នាដែរអាចលាយចូលគ្នាបាន ប្រកបជាឧបនិស្ស័យសន្សំមកនឹងជួបគ្នានឹងអនេកជាតិមកហើយម្ល៉េះហើយទោះបីជានៅឆ្ងាយប៉ុណ្ណាក៏ហាក់បីដូចជានៅជិតហ្នឹងហើយ និងដោយសារឧបនិស្ស័យនៃការសន្សំភាពដូចគ្នា ចឹងថ្ងៃនេះខ្ញុំករុណាសូមសម្ដែងឡើងនៅការដឹងនៅឧបការៈគុណចំពោះព្រះមហាថេរដែលលោកមានសេចក្តីរាប់អានស្រឡាញ់នឹងឲ្យចំពោះខ្ញុំករុណាអាត្មាដោយខ្ញុំករុណាអាត្មាបានសែកគប់ជាមួយនឹងព្រះអង្គអស់រយៈកាលយូរឆ្នាំដែរជា10ឆ្នាំហើយអឺហើយជា2000 6 2000អីណាតាមមើលមែនទេតែទៅទៅប៉ុណ្ណាបន្ទោដល់ឡើយជាមួយនឹងក្តីជាប្រគុណព្រះគ្រូចៅអធិការលោកក៏បានទទួលស្គាល់ធ្វើនៅសេចក្តីរាប់អានចំពោះខ្ញុំកណ្ណាអាត្មានៅភាពរឹងមាំព្រោះមានទិសដៅតែមួយគត់ដូចគ្នាខ្ញុំខ្ញុំដឹងថាទិសដៅមួយគត់ដូចគ្នាយ៉ាងម៉េចសន្តិ ស្ងប់រងាប់នៅសេចក្តីទុក្ខតាមវិធីសាស្ត្រគ្រប់បែបយ៉ាងទាំងអស់តាំងពីការរៀបចំនៅទីកន្លែងនេះក៏ដោយគោលដៅតែមួយគត់លះបង់ក្នុងការសាងបំភ្លុះរបស់ព្រះមហាថេរព្រះគ្រូចៅអធិការតាំងពីក្មេងបាក់ណាស់លោកញោមដែលមិនតន់ដែលបានបុះថាបុប្រុសបុះទេមិនធំទេតែមួយហ្នឹង ពេញកម្លាំងយ៉ាក់ទុកអស់ដូចកបីឡើងកនេះហើយលោកអាចទុកបានរហូតដល់វ័យប៉ុណ្ណឹងលោកម្នាក់គួរជ្រះថ្លាការសន្សំនេះចឹងខ្ញុំកណ្ណាសូមជ្រះថ្លានៅសេចក្តីរាប់អានរបស់ព្រះមហានិងព្រះគ្រូចៅអធិការពិសេសប្រគុណម្ចាស់គ្រប់ព្រះអង្គក៏ចឹងដែរមានសន្តានចិត្តលោកចៅអីនឹងទាំងអស់ហើយមេជាងគូសុខស្ដាំ ឡើងឡើងខ្ពស់ហើយនៅលើព្រំមកខ្ញុំកណាទៅចូលតអើបានមើលឃើញហើយឡើងខ្ពស់ហើយណាប៉ុន្តែខ្ពស់មុខឡើងខ្មៅប្រែមិនត្រូវក្តៅគ្នាប៉ុន្តែទឹកចិត្តថ្លាឆ្វេងជឿដែរញោមថ្លាណាស់ណាទឹកចិត្តគឺមានចង់ធ្វើយ៉ាងម៉េចដើម្បីឲ្យមានជាប្រយោជន៍នៅកន្លែងនេះគ្រប់អង្គហ្នឹងណាជាសូមជ្រះថ្លាចំពោះប្រគុណម្ចាស់ប្រគេនពរផងដែរព្រះអង្គប្រគេនពរខ្ញុំកណាយ៉ាងណាពរនោះត្រឡប់ជូនទៅប្រគេនព្រះអង្គវិញដែរសូមឲ្យសន្ធិនៅក្នុងគុណធម៌បានជាមលុបសម្រាប់ជោគកោផ្ទាល់ព្រះអង្គផងក៏ដើម្បីជាមលុបដល់អ្នកដទៃផងនឹងពុទ្ធបរិស័ទផងហើយសូមជូនពរអបអរសាទរជាមួយនឹងញាតិញោមពុទ្ធបរិស័ទសាជាថ្មីម្ដងទៀតដែរលោកចារិទ្ធទេនឹងអស់ដៃគូហើយអាត្មាមកមុនអស់ប្រធានធំយើងមួយទៅលោកចាយ៉ាំណោះទោះបីជាយ៉ាងណាក៏ដោយការប្រព្រឹត្តនៃរឿងវាមានរឿងធម្មតាទេប៉ុន្តែទិសដៅយើងតែមួយគត់គឺសុខចម្រើនទន្ទឹមគ្នានឹងសុខចម្រើនមានគោលការណ៍7យ៉ាងទី1ឧទ្ធានវតោសតិវតោសតិកម្មសៈនិសមករណោសញ្ញតសច្ចៈធម្មជីវណោអបមត្តសៈយសោប្រវត្តិតិយោសៈសេចក្តីសុខសេចក្តីចម្រើនគុណធម៌នេះឯងជាធំទី1អ្នកប្រាថ្នានៅសេចក្តីចម្រើនសម្រាប់ខ្លួនសម្រាប់ជាតិសម្រាប់សង្គមសម្រាប់ជាប្រយោជន៍ត្រូវតែស្ថិតនៅក្នុងឧទ្ធានវតោត្រូវតែព្យាយាមមិនខ្ជិលមិនច្រអូសដោយកិច្ចការការងារដែលយើងប្រព្រឹត្តទៅកន្លងផុតមកខ្ញុំករុណាអាត្មាមកតែងតែរលឹកនៅអនុស្សាវរីយ៍ទីនេះតាំងពីជន់មកដល់តវក៏នៅមានសេចក្តីសង្ឃឹមថាប្រហែលជាទីនេះអាចបដិស្ថាននៅព្រះពុទ្ធសាសនាទាំងទ្រឹស្ដីទាំងការអនុវត្តបានសេចក្តីថាតាំងពីការដែលយើងប្រឹងសិក្សារៀនសូត្រទាំងការបដិបត្តិរហូតដល់បានទៅជាបដិវេទគឺឃើញជាក់ច្បាស់គ្រប់គ្រប់គ្នាបានទៅជាទីពឹងចូលមកកន្លែងនេះសប្បាយរីករាយក្លាយទៅជាទីពឹងសម្រាប់ជីវិតចឹងទិសដៅដែលនាំឲ្យចម្រើនត្រូវតែឧស្សាហ៍ព្យាយាមបើខ្វះឧស្សាហ៍ព្យាយាមមិនសម្រេចជោគជ័យទេចង់ធ្វើអីក៏ដោយតាំងចិត្តនៅឱកាសឧស្សាហៈព្យាយាមត្រូវតែសម្រេចទី2សតិមតោ មិនមែនពឹងផ្អែកទៅលើតែត្រឹមការប្រឹងប្រែងទេត្រូវមានសតិរលឹកជាប់ជានិច្ចអាត្មាអញមកពីណាមានកំណើតជាអីមានកំណើតជាមនុស្សមកដោយសារបុណ្យរៀបចំមកបានរូបរាងកាយប៉ុណ្ណេះតើអាត្មាអាចត្រូវធ្វើអីតទៅទៀតសតិត្រូវតែរលឹកអាយុអញប៉ុណ្ណាហើយអញមានអីខ្លះអញបានធ្វើអីខ្លះសំដោយពុទ្ធកាលដែលព្រះអង្គរៀបបរិនិព្វានហន្តទានិភិក្ខវេអមន្តយានិនេះសេចក្តីបញ្ជាក់ថាកិច្ចណាមួយដែលអ្នកទាំងឡាយមិនទាន់ធ្វើនេះជាសតិអ្នកកុំភ្លេចដាស់ស្មារតីអ្នកណាដាស់ខ្លួនអ្នកណាកិច្ចការណាដែលអ្នកមិនទាន់ធ្វើអ្នកត្រូវតែធ្វើឲ្យហើយកោចញ្ញាមរណងសវេអ្នកណាដែលដឹងថាដូចប្រធានយ៉ាងចង់បួសរៀបចំក្បួនក្បាលក្បាលជាមួយគ្នាចារប៉ុន្តែត្រឡប់ទៅបានអញ្ចឹងយើងក៏ត្រូវមានសតិចឹងដែរនេះជាហេតុនាំមកដោយសេចក្តីចម្រើនសច្ចកម្មសៈមិនមែនមានតែសតិទេត្រូវអនុវត្តដោយកាយដោយវិចារដោយចិត្តដូចជាការធ្វើយ៉ាងនេះចង់មានទ្រព្យចង់រស់ឲ្យជីវិតថ្លៃថ្នូរត្រូវចេះចែករំលែកគឺការឲ្យទានមនុស្សយើងចេះធ្វើទានតែមួយគឺសុខទានមាន3ចំណែកទី1ទានបាយទឹកយើងត្រូវធ្វើដោយការបាយទឹកនិងចំណីចំណុកទី2ទានការទូមានព្រានបដៅដឹកនាំរៀបចំបង្ហាញហេតុផលដទៃទៀតក៏ជាចំណែកនៃការរីកចម្រើនទានមួយទៀតគឺអនុគ្រោះយោគយល់ចំពោះអ្នកដែលខុសអ្នកដែលល្ងងអ្នកដែលមិនដឹងត្រូវរកវិធីសាស្ត្រដឹកនាំបើគ្នាខុសហើយខុសទៅចុះបង្ហាញរឿងត្រូវទៅវិញអ្នកខុសប៉ុណ្ណេះមកដល់ខ្ញុំខុសពីមុនទេតែខ្ញុំអាចកែបានចឹងអ្នកធ្វើទៅចេះចែករំលែកយ៉ាងនេះការងារបានល្អនិងប្រយោជន៍យ៉ាងនឹងសច្ចកម្មសៈនិស្សវករណោមិនត្រឹមតែមានការធ្វើចែករំលែកប៉ុណ្ណេះត្រូវពិចារណាផងអ្វីដែលគួរធ្វើមុនអ្វីដែលគួរធ្វើអ្វីដែលគួរលះបង់ធ្វើឲ្យត្រូវពិនិត្យចម្រើនហើយនឹងសច្ចកម្មសៈនិស្សវករណោសញ្ញតិសច្ចៈត្រូវមានសេចក្តីព្យាយាមហ្នឹងហើយសង្រួមដឹងប្រមាណមនុស្សយើងដឹងប្រមាណសុខហ៎ចេះស្គាល់ប្រមាណខ្លួនឯងសុខណាស់ហើយបើខ្វះការស្គាល់ប្រមាណខ្លួនឯងហើយវិធីសុខមិនងាយឃើញទេដឹងប្រមាណថាអ្វីដែលវាមានមកហើយប៉ុណ្ណាវាប៉ុណ្ណឹងហើយហ្នឹងហើយបើបុណ្យយើងខ្វះគឺវាខ្វះហើយចឹងទៅយើងមានសេចក្តីដឹងប្រមាណនៅក្នុងអ្វីដែលយើងគួរធ្វើមិនគួរធ្វើនេះជាប្រយោជន៍ហ្នឹងទី5ទី6ត្រូវរស់នៅក្នុងសេចក្តីយល់ធម៌យល់ធម៌ជាធំយល់ច្បាប់ជាធំយល់វិន័យជាធំវិញញោមអង្គុយប៉ុណ្ណឹងដឹងហើយពងអង្គុយនេះកំពុងតែធ្វើធម៌ជាធំហើយរសាភាពស្ងប់ស្ងាត់ប្រឹងស្ដាប់ចម្រើនគឺការដឹងការលឺការយល់នេះជាការនាំមកដល់ការចម្រើនក្នុងជីវិតនិងសំខាន់បំផុតហើយហើយទី7កុំប្រមាទនៅអាយុសង្ខារអង្គក្រុមសំដែងវិជ្ជាអញ្ចឹងហើយនឹងសង្ខារធម៌ទាំងឡាយមិនមានបុគ្គលណាមួយកំណត់បានទេណាពេលនេះអង្គុយពេលទៅមុខទៀតតើយើងដឹកអាចនឹងបានមកអង្គុយកន្លែងនេះទៀតទេអ្នកធ្លាប់នៅអង្គុយកន្លែងនេះបាត់គ្នាច្រើនដែរហើយតើក្នុងនោះក៏មានឈ្មោះយើងមួយដែរប៉ុន្តែហេតុអីនៅបុណ្យសេចក្តីល្អចឹងបុណ្យពេលនេះញាតិញោមមានគោលបំណងតែមួយគត់គឺផ្ដល់នៅការសម្ដែងឡើងនៅការដឹងឧបការៈការពិតស្មានមានគុណបំណែកទូទេក្នុងទីនេះគ្រាន់តែមានធម្មបណ្ណាការជាគ្រឿងជួយអបស្ទោដាស់ស្មារតីណែជាប្រយោជន៍ក្រមការរាប់អានអំពីព្រះគ្រូចៅរការនិងព្រះគុណព្រះមហាថេរជាទីសក្ការៈចឹងក្នុងពេលនេះខ្ញុំកណ្ណាអាត្មាសូមចូលរួមអបអរសាទរទឹកបតីរបស់ព្រះមហាព្រះគ្រូចៅការនិងព្រះសង្ឃគ្រប់ព្រះអង្គជឿថាព្រះសង្ឃគ្រប់ព្រះអង្គក៏លោកស្រឡាញ់រាប់អានណាម្យ៉ាង ទៀតសូមធ្វើនៅការទទួលយកនៅការរាប់អានអំពីញាតិញោមប្រុសស្រីដែរហើយក៏សូមសម្ដែងឡើងយកនៅការរាប់អាននេះផ្ដល់ទៅទឹកចិត្តរបស់ញាតិញោមវិញដែរក្នុងទឹកចិត្តរបស់ញាតិញោមក្នុងហឫទ័យបេះដូងរបស់ញាតិញោមក៏មានរូបអាត្មាមួយដិតដាមនៅជាមួយនឹងបេះដូងរបស់ញាតិញោមថាធ្លាប់ឃើញលោកគ្រូកលីដែរស្គាល់ស្គាល់ហើយលោកគ្រូកលីវិញហ្នឹងឯងដែរតែឥឡូវស្គាល់ពនាមកដាក់នោះមកអរស្រីចឹងក្នុងនាមទោះបីជាមានកិច្ចការងារទាំងឡាយទាំងពួងណាក៏មានអាត្មាភាពនៅជាមួយនឹងញាតិញោមក្រោមការដឹកនាំក្រោមការទទួលធ្វើតាមព្រះពុទ្ធឱវាទរបស់ពុទ្ធជាម្ចាស់ទី1យើងឈប់ធ្វើខុសទាំងកាយទាំងវិចារទាំងចិត្តតាំងចិត្តឲ្យហើយទោះបីជាមិនទាន់ឈប់បានអស់ក៏តាំងចិត្តថានឹងឈប់ទី2សាងអ្វីដែលល្អតាមរយៈនៃការចែករំលែកគ្នាចែករំលែកគ្នាសុខណាទី3តាមរយៈនៃការបង្អោនពុទ្ធរិការបស់ពុទ្ធជាម្ចាស់ដឹកនាំឲ្យជំរះនៅគ្រឿងមន្ទិលគ្រឿងសងអស់សេចក្តីប្រកាន់អស់ការកង្វល់នៅពេលណាបើយើងអស់ប្រកាន់អ្វីណាមួយហើយយើងក៏រមែងទទួលនៅសេចក្តីសុខដូចជាយើងមិនប្រកាន់ព្រោះឃើញធម៌ថាយ៉ាងកេញចិត្តសមុទយធម្មៈសពន្តៈនិរោធធម្មន្តសង្ខារធម៌ទាំងអស់កើតហើយវាបែកទៅវិញចឹងទៅយើងដកសេចក្តីប្រកាន់ចេញវាមកដល់ពេលណានេះហើយជាសេចក្តីសុខចឹងសូមសុខចម្រើនដែលញាតិញោមបានលើកឡើងក្នុងពេលនេះប្រគេនដល់អាត្មាសូមពរទាំងឡាយទាំងពរដែលញាតិញោមចង់ប្រគេនអាត្មាទាំងប្រមាណត្រឡប់ជូនញាតិញោមវិញដែរសូមគ្រប់កាលគ្រប់វេលាញាតិញោមធ្វើដំណើរទៅទីណាកន្លែងណាសូមឲ្យទទួលជោគជ័យក្រមមនុស្សពុទ្ធជាម្ចាស់ដែលបានប្រទានឲ្យសុខសន្តិភាពកើតមានដល់វត្តពុទ្ធរង្សីចាប់តាំងពីពេលនេះតរៀងទៅសូមអនុមោទនា សាធុសាធុសាធុ អញ្ចឹងជាបន្តទៀតសូមសង្ឃស្ម័គ្រចិត្ត4អង្គតិចទៀត4អង្គនោះស្ម័គ្រចិត្តសែងតែសុំមួយស្ម័គ្រចិត្តដែរតែធំមួយតែដង្ហែដង្ហែដំបងគឺសូមនិមន្តនិគុណជិះហង្សនៅពីមុខនេះរហូតទៅដល់បោះសម្បុកនៅខាងក្រោយទៅដល់បោះសម្បុកនៅខាងក្រោយទៅដង្ហែនិមន្តលោកតាសុំលោកតាធំ ជួយសែងសូមនិមន្តប្រសាស្ម័គ្រចិត្ត4ព្រះអង្គព្រោះឲ្យជាពិសេសញាតិញោមពុទ្ធបរិស័ទចូលរួមដង្ហែណាបើញាតិញោមអត់ចូលរួមទេយើងក្បួនដង្ហែអត់អធិកអធ